ស្ដេចប្រដាល់កុនខ្មែរលោកអេពុថងគឺចាគាត់បានបង្ហោះថាអញ្ចេះបងប្អូនប្រសិនបើខ្ញុំគ្មានវ៉ាក់សាំងសម្រាប់ទេខ្ញុំប្រហែលជាស្លាប់បាត់ហើយចាអញ្ចឹងលោកអេពុថងអតីតស្ដេចប្រដាល់កុនខ្មែរបានត្រឡប់ទៅផ្ទះវិញហើយបើនឹងបានជាសះស្បើយពីជំងឺកូវីដ19ក្រោយសម្រាប់ព្យាបាលជាង3សប្តាហ៍ហើយបច្ចុប្បន្នលោកកំពុងធ្វើចតារិស័កនៅផ្ទះ តាមការណែនាំរបស់ក្រសួងសុខាភិបាលក្រោយបានជាសះស្បើយពីជំងឺកាយសាហាវនេះបានប៉ុន្មានថ្ងៃលោកអេពុថងបានថ្លាថ្លែងអំពីស្ថានភាពជំងឺរបស់ខ្លួនតាំងពីដំបូងរហូតវិវត្តដល់ធ្ងន់ធ្ងរស្ទើរបាត់បង់ជីវិតប៉ុន្តែអ្វីដែលជាការកត់សម្គាល់នោះគឺលោកបានសង្កត់ធ្ងន់ថាប្រសិនបើខ្ញុំគ្មានវ៉ាក់សាំងសម្រាប់ទេខ្ញុំប្រហែលជាស្លាប់បាត់ទៅហើយលោកថាចាដំបូងឡើយ បន្ទាប់មកក៏មានអាការៈហត់តែខ្ញុំស្មានថាខ្លួនឯងអត់អីខ្ញុំទុករហូតដល់3ថ្ងៃប៉ុន្តែដោយសារទ្រាំអត់បានខ្ញុំក៏បបួលប្រពន្ធខ្ញុំទៅពេទ្យដំបងខ្ញុំទៅពេទ្យកាលម៉ែតព្រោះខ្ញុំស្មានតែជំងឺចាស់ខ្ញុំនឹងវារើពេលទៅដល់ពេទ្យពេទ្យថាខ្ញុំមានកូវីដប៉ុន្តែពេទ្យអត់ទាន់បានធ្វើតេស្តអីទេគ្រាន់តែចាប់ជីពចរខ្ញុំតែខ្ញុំ អត់ជឿព្រោះគាត់អត់បានធ្វើតេស្តខ្ញុំហើយគាត់ក៏មកផ្ទះវិញដល់ស្អែកឡើងប្រពន្ធខ្ញុំនាំខ្ញុំទៅពេទ្យធំម្ដងទៀតពេទ្យទៅដល់ពេទ្យក៏ធ្វើតេស្តហើយលទ្ធផលរបស់ខ្ញុំវិជ្ជមានតែប្រពន្ធខ្ញុំអត់មានទេអតីតកីឡាករប្រដាល់គុនខ្មែររូបនេះបានបន្ថែមថាបន្ទាប់មកគ្រូពេទ្យក៏បញ្ជូនខ្ញុំទៅមជ្ឈមណ្ឌលព្យាបាលពហុកីឡាឋានជាតិចាគឺស្តាតអូឡាំពិកហើយប្រពន្ធខ្ញុំក៏ទៀមទាត់
ខ្ញុំមានអាការៈធ្ងន់ធ្ងរមកហើយអ្នកនៅជិតនឹង Tha khnyom prahai chak men sankham te. Luk e bu thong tha bi nung slap rahot do bay do ngay. Ti mui. Pe da luk ta do start olympic phlim luk du ting a dang khluon. Pe ban dak oxal oxygen tup dang khluon vinh. Ti pi. Nau thngay ban tuom oh oxygen. Prapun khnyom ko ta oh thong oxygen. Prapun khnyom min mi toich. Do thong oxygen thong prahai chak sap kalo. Ko ta oh mok bi at tuon. Hai oh nung kui chap pa chom oxygen nung oh tiet. Hai pe nung khnyom prakat hai. ឃើញចឹងអ្នកជំងឺចិត្តក្រែនឹងគាត់ក៏រុញធុងអុកស៊ីហ្សែនឲ្យប្រពន្ធខ្ញុំមួយកុំអីអត់តន់ហេតុការខ្ញុំស្លាប់បាត់លោកអេប៊ូថងថាពេទ្យបានរៀបចំអុកស៊ីហ្សែនតែអាចផ្លាស់ប្ដូរខ្លួនឯងបានតែគាត់ជូនប្រពន្ធគាត់នឹងអស់ចំធុងអស់បន្ទាប់មកខ្ញុំក៏ស្រួលគ្រាន់តែអស់កម្លាំងនិងហត់ហើយបន្តដាក់អុកស៊ីហ្សែនរហូតដល់ ប្រហែលជាប្រាំទៅប្រាំមួយថ្ងៃក្រោយមកស្រាប់តែខ្ញុំផ្លឹកប្រហែលជាកន្លះម៉ោងខ្ញុំស្មានតែពេទ្យឲ្យទៅផ្ទះខ្ញុំក៏សួរគ្រូពេទ្យឲ្យខ្ញុំទៅផ្ទះមែនប្រពន្ធខ្ញុំប្រាប់ថាបងឯងផ្លឹកឡើងកន្លះម៉ោងហើយខ្ញុំផ្លឹកនឹងពេទ្យថាដោយសារតែជាតិស្ករចុះច្រើនពេកអតីតកាលកូនខ្មែររូបនេះបានសម្ដែងនៅក្តីសប្បាយរីករាយយ៉ាងខ្លាំងក្រោយបានជាសះស្បើយពីជំងឺកូវីដ 19 ដោយបានគូបញ្ជាក់នៅកត្
ល់កម្លាំងចិត្តដល់ខ្ញុំទី3មានបងប្អូនអ្នកគាំទ្រច្រើនបានសួរសុខទុក្ខនិងឧបត្ថម្ភថវិកាដើម្បីទិញម្ហូបអាហារខ្ញុំសូមអរគុណពួកគាត់ច្រើនមែនទែនជាពិសេសអៃដាំហ៊ុនម៉ាណែតនិងលោកជំទាវដែលបានឧបត្ថម្ភថវិកាផ្ទាល់ខ្លួនក៏ដូចជាបងស្រីត្រីដាណានិងបងអង្គាលេងនិមលដែលបានឧបត្ថម្ភនិងលើកទឹកចិត្តខ្ញុំដែរប៉ុន្តែអ្វីដែលពិសេសមែនទែនគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រិតបណ្ឌិតដែលពេលនោះបើខ្ញុំអត់បានវាក់សាំងរបស់សម្ដេចទេខ្ញុំក៏ប្រហែលជាអត់បានរស់ដែរដោយសារតែវាក់សាំង2ដងដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺនឹងដល់អញ្ចឹងទោះបីខ្ញុំឆ្លងមែនតែមិនធ្ងន់ធ្ងរដល់អាយុជីវិតនោះទេ
Vì thông ngôn ngọt đá, tái Vì bàn chui cắt bằng thói bẹ còn đàn Làm mềm tên tớ Mà xin chứ khuyên mình vã sang xong đại tế Khuyên xin lập bạc hỏi Nhưng khuyên bất chứa ở con xong đại khăn này Tên tâm năng nưu lục ế bị thông bàn ổng bèo niêu Từ căn bà chìa bà rốt thá Khuyên xong ở bông bà ôn bà chìa bà rốt tặng ọ Bằng căn ca bông bà giác Chia bì xe ăn ở vật bây ca bìa nặng bây cùng Bán Hồi cùng kết thá chùm ngư xá Rứ ọt miền Rùa khuyên bàn chá lòng ca rụi hòi Khuyên khơi ở hòi Phì xe nè ọt trạm vã sang vĩnh Chứ tay mùi thang ngay Ê vỉa xí xuất dương phí liêm mong Nhưng chẳng có mơ nghe ca trạm vã sang Rùa ca trạm vã sang là ổn nè Bà tụ bây chìa mình á chua dương bàn mùa rồi phía rối Tại vì chui ca bia dương Mình bàn đàn ở xlập